ngày nay đây cứ nhom mà lên Minecraft còn tay nhom ai lui tham một pro robot sạch xây bàn ưu tiên ho nhom sập lắp Iron Golem chắc nhom đừng lui tham một pro robot Iron Golem nét ở đây sạp hỏi Iron Golemคือមានឈាមច្រើនមែនតើបេះដូងរបស់យើងធ្លាប់តែមាន10chắcគឺវាឡើងដល់100បេះដូងអីចឹងទៅហើយអ្នកនេះត្រូវចាំថាមិនមែនមានតែ Iron Golem មួយប៉ុណ្ណឹងទេគឺមានសត្វច្រើនទៀតដែលយើងអាចលួចធម្មពលរបស់វាបានចឹងអ្នកនេះកុំភ្លេចមើលវីដេអូដល់ចប់បើសិនជាចង់ដឹងថាខ្ញុំអាចទៅលួចធម្មពលរបស់ Ender Dragon បានអត់តោះឥឡូវទៅការចូលលេងតែម្ដងទាំងគ្នាសំខាន់ខ្ញុំកើតមកគឺថាគឺអ្នកនេះមកទៅខាងនោះអ្នកនឹងឃើញអ្នកភូមិហ្នឹងប៉ុន្តែមនុស្សទៅអ្នកភូមិជាដំបងក៏យើងកាប់ឈើបន្ទាប់មកកាប់ថ្មផលិតបន្ថៅផលិត pickaxe អូខេឈ្លីពេលហ្នឹងជីក iron ដែរទៅឥឡូវយើងចេញមកក្រៅវិញហើយអញ្ចឹងអ្នកនេះមើលកាពះខ្ញុំបានគេថាកំពុងតែ clean មែនតើឥឡូវកាពះយើងកំពុង clean អញ្ចឹងតោះឥឡូវយើងមកលួចធម្មពលរបស់គោគ្នាអញ្ចឹងអ្នកនេះចង់ដឹងអត់ថាធម្មពលរបស់គោនឹងគេឥឡូវយើងស្លាប់គោនឹងចោលមួយអូខេអញ្ចឹងយើងបាន cow power មិនមែនធម្មពលរបស់គោអូខេអញ្ចឹងពេលអ្នកនេះចូលក្នុងខ្លួនរបស់ខ្ញុំអ្នកនេះឃើញរូបគោនេះមួយនេះ cow power អញ្ចឹងយើងកាន់វាមើលអញ្ចឹងពេលខ្ញុំកាន់វាពេលខ្ញុំចុចវាទៅគឺខ្ញុំទទួលបានសាច់មួយដុំគ្នាអ្នកនេះមើលសាច់ខ្ញុំឡើងរហូតដល់ពេលខ្ញុំចុចដល់ពេលខ្ញុំចុចទៅសាច់ខ្ញុំឡើងរហូតឡើងច្រើនទៅគ្នាមើលឡើងច្រើនទៅ31 32 40សាហាពលអូខេឥឡូវគឺថាយើងលេខ20រឿង clean ទៅដែរគ្នាលេខ20រឿង clean ហើយអូខេនេះឥឡូវខ្ញុំបានមកដល់កន្លែងអ្នកភូមិហើយអ្នកនេះមើលនេះអីគេហ្នឹងគឺ Iron Golem អញ្ចឹងអ្នកនេះចង់ដឹងថាមានអីកាឡើងបើសិនជាខ្ញុំវាយ Iron Golem ហ្នឹងអូខេឥឡូវយើងវាយវាម្ដាយអូខេរត់អូខេវាដេញតាមខ្ញុំគ្នាមើល1 2 3អូខេវាដឹងវាលេងវាយយើងបានហើយតោះឥឡូវទៅការវាយវាតែម្ដងទៅអូខេឥឡូវយើងបាន Iron Golem Power អូខេអញ្ចឹងអ្នកនេះចូលក្នុងខ្លួនខ្ញុំអ្នកនេះឃើញនេះ Golem Power ឥឡូវចុចវាទាំងអស់គ្នាតើខ្ញុំមានអីកាឡើងចុចវាទៅពេលចុចទៅគឺថាវាបានធម្មពលមួយគឺវាវាយឈឺគ្នាអ្នកតែគ្នានឹងស្រាប់ហើយ Iron Golem គឺវាយយើងម្ដាយគឺងាប់យកតែម្ដងហើយអញ្ចឹងមានន័យថាយើងអាចវាយបានឈឺបងគ្នាឥឡូវសាកវាយ Villager បងគ្នាម្ដាយងាប់តែម្ដងគ្នាអានេះខ្ញុំមិនប្រើបន្ថែមណាគឺខ្ញុំប្រើ pickaxe ទេគ្នាអ្នកនេះចាំមើលឥឡូវខ្ញុំវាយ plastic មើលវ៉ាឥឡូវប្រើដៃមើលប្រើដៃឥឡូវខ្ញុំដាក់ធម្មពលខ្ញុំចូលហើយឥឡូវខ្ញុំវាយវាម្ដាយងាប់តែម្ដងគ្នាម្ដាយគឺងាប់ Iron Golem នឹងសាហាវទេអូខេឥឡូវមើលក្នុងនេះគ្នាក្នុងនេះតែមានអវ៉ាន់មាន Diamond អូខេសំខាន់គឺមាន Obsidian 7ហើយមាន Pickaxe មានអីតិចតួចអញ្ចឹងដល់គ្នាឃើញអញ្ចឹងថាធម្មពលមាននឹងលយមែនទេហើយអ្នកគ្នាមុននឹងយើងធ្វើការចូលទៅមើលធម្មពលផ្សេងទៀតគឺថាខ្ញុំសូមប្រម៉ូទ Channel មួយសិន Channel របស់គាត់គឺមានឈ្មោះថាគឹមថង Channel របស់គាត់មានលេង game Minecraft ហើយ Channel គាត់គឺគាត់ទៅតែបង្កើតថ្មីតែប៉ុណ្ណោះហើយបើសិនជា Channel នេះគាត់ទទួលបាន 1k sub គាត់នឹងធ្វើការ giveaway keyboard មួយនេះអញ្ចឹងបើសិនជាចូលមើលវីដេអូការលេង Minecraft ហើយបើអ្នកគ្នាចង់ឈ្នះ giveaway keyboard អ្នកទាំងគ្នាកុំភ្លេចចូលឆែកមើល Channel គាត់ម្នាក់មួយទៅហើយកុំភ្លេច subscribe ហើយដាក់រូបកណ្ដឹងលើ Channel គាត់ម្នាក់មួយណាហើយលេង Channel គាត់គឺខ្ញុំដាក់នៅខាងក្រោមវីដេអូអូខេនេះឥឡូវគឺថាយើងទទួលបានសាច់ញ៉ាំអត់ចេះអស់ហើយមួយទៀតនោះគឺយើងវាយស្អីម្ដាយងាប់តែម្ដងហើយអីដែលខ្ញុំត្រូវការមួយទៀតនោះគឺលបឿនthìខ្ញុំត្រូវការរត់លឿនអញ្ចឹងឥឡូវថាខ្ញុំដើរជឿតែអ្នកនេះមើលដើរជឿតែអញ្ចឹងត្រូវការលបឿនអញ្ចឹងអីដែលរត់លឿននៅក្នុង Minecraft នេះអញ្ចឹងអ្នកនេះគិតមើលទៅអីគេដែលរត់លឿនក្នុង Minecraft ឥឡូវខ្ញុំដើររោមើលសិនអញ្ចឹងអ្នកនេះខ្ញុំមើលឃើញនោះគឺសត្វដែលរត់លឿនក្នុង Minecraft គឺជាសត្វសេះឥឡូវយើងទៅស្លាប់សេះទៅដើម្បីលួចធម្មពលរបស់វាមកទុកក្នុងខ្លួនរបស់យើងអូខេឥឡូវស្រឡាញ់វាណាគ្នាអូពួកនេះសពខ្មៅតោះអញ្ចឹងយើងយកមួយនេះមកទៅអានេះខុសគេមែនខុសគេអញ្ចឹងឥឡូវយើងស្លាប់វាចោលអញ្ចឹងជាស្រ័យទៅរបស់សេះអូខេឥឡូវយើងទៅបាន horse power អញ្ចឹងវាចុចទៅរត់លឿនទេអ្នកនេះមើលខ្ញុំរត់លឿនណាលឿនពីធម្មតាខុសពីធម្មតាហ្មងនេះឃើញអត់លឿនមែនទេអស់នេះឥឡូវថាអបសុកមែនទេឥឡូវយើងលោតពីលើភ្នំលេងហ្មងតោះអញ្ចឹងអ្នកនេះបានពេលខ្ញុំលោតគឺឈាមខ្ញុំអស់អញ្ចឹងអ្នកនេះនឹងសัตว์អីដែលលោតទៅអស់ឈាមអត់គឺសัตว์មន់ឥឡូវតោះទៅលួចធម្មពលរបស់សัตว์មន់អូខេឥឡូវយើងដុតខ្ជុងទៅនាងអីច្រឡំដុត iron អូខេអូច្រឡំដុតនឹងcrafting table អូខេឥឡូវដុតនេះទៅដុត iron សំខាន់នេះមន់មកឈោលើនេះខ្ញុំស្រាប់តែម្ដងខ្ញុំកំពុងតែរោមន់ផងហើយមន់មកឈោលើនេះស្រាប់តែមន់ឥឡូវថាយើងលួចធម្មពលរបស់មន់តែម្ដងនឹងគ្នាមន់នេះគឺថាកំពុងតែភ័យហីអូខេងាប់ហើយអញ្ចឹងយើងបានទទួលបាន chicken power ឥឡូវទៅការលោតចុះក្រោមគ្នាសង្ឃឹមតែញាត់ងាប់ទៅចុះតោះលោតចុះក្រោមចឹងអ្នកនេះមើលឈាមខ្ញុំបានគឺវាអស់ឈាមឥឡូវយើងចុចលើមន់នេះតោះចុចលើមន់ឥឡូវយើងលោតម្ដងទៀតលោតលើភ្នំដដែលចាំមើលតើអស់ឈាមឬក៏អត់លោតទៅគឺអស់ឈាមតែគ្នាអញ្ចឹងនេះគឺជាធម្មពលរបស់មន់អញ្ចឹងអ្នកនេះមើលបានគឺថាមេចាប់ផ្ដើមមកងឹតហើយអញ្ចឹងគឺថាខ្ញុំចង់បានធម្មពលរបស់ creeper អូខេយើងដើរទៅជិតនេះឃើញ creeper តែម្ដងនេះ creeper អូខេយើងទទួលបាន creeper power ឥឡូវចុចលើវាអីកាត់ឡើងអញ្ចឹងពេលខ្ញុំចុចវាទៅផ្ទុះគ្នាគេដឹងហើយបានខ្ញុំផ្ទុះមែនអស់ឈាម
អាហ្នឹងផ្ទុះមែនតែខ្ញុំអត់ឈៀណាគ្នាគឺអស់នៅពេលខ្ញុំធ្លាក់មកក្រោមមួយអញ្ចឹងពេលអាហ្នឹងខ្ញុំអត់សូវស្រឡាញ់ហ្មងទេគ្នាអា creeper ហ្នឹងអញ្ចឹងអ្នកនេះបានឃើញ iron កន្លែងនេះហើយឥឡូវយើងជីកជាមួយខ្ញុំជីក iron ដោយប្រើ creeper នេះចាំមើលឃើញអត់ដល់ជិតវាទៅចុចទៅឃើញអត់គឺវាជីកឲ្យសឿងស្រាប់តែម្ដងអ្នកទាំងអស់គ្នាបានស្គាល់សត្វពណ៌ខ្មៅមួយនេះនេះសត្វមួយនេះញ៉ាំហ៊ានមើលភ្នែកវាទេញ៉ាំហ៊ានទៅជិតវាទេវាអាចនឹងវាយខ្ញុំអញ្ចឹងអ្នកនេះបានស្គាល់សត្វមួយហ្នឹងណាសត្វមួយហ្នឹងគឺវាអាច teleport អាចទៅណាក៏បានហើយចង់ទៅណាគឺមកសេរីហ្មងអញ្ចឹងយើងវាយវាយក power វាតោះតែសត្វហ្នឹងវាយឈឺណាគ្នាតោះវាយវាយកម្ដងទៅអូខេងាប់ហើយគ្នាឥឡូវទទួលបាន Enderman power អញ្ចឹង Enderman power ធ្វើម៉េចគ្នាចាំមើលខ្ញុំចុចទៅនោះអញ្ចឹងខ្ញុំចង់ទៅណាក៏បានគ្នាឃើញទេចាំមើលខ្ញុំចង់ទៅ skeleton មួយនោះឃើញដែរ skeleton នោះខ្ញុំទៅវាអូខេពេលខ្ញុំដល់វាឡាយវាអូប៉ានេះបងញ៉ាំត្រូវនេះអញ្ចឹងគ្នាដល់គ្នាខ្ញុំបានលួចធម្មពលរបស់សត្វនៅក្នុងភពធម្មតាអស់ហើយឥឡូវចូលទៅលួចធម្មពលពីសត្វនៅក្នុងភព Nether ម្ដងតោះឡើងទៅការទៅភព Nether គ្នាតោះចូលឥឡូវខ្ញុំបានចូលមកដល់ភព Nether ហើយសត្វហើយអាជ្រូកនេះគឺខ្ញុំអាចលួច power ឲ្យបានទេគ្នាអាចយកធម្មពលរបស់វាបានទេគឺត្រូវការអាជ្រូកមួយទៀត Piglet គ្នាចូល Nether Fortress ជឿនឹងមកគ្នាសំខាន់ពួកអាជ្រូកនៅនេះទៀតអូខេនេះឥឡូវតោះយើងទៅការវាយជ្រូកនេះដើម្បីយកធម្មពលរបស់វាអូខេខ្ញុំវាយវាមកទៅងាប់តែម្ដងយើងទទួលបាន Piglet power ចាំខ្ញុំចុចលើវាមានអីកន្លែងគ្នាមកខ្ញុំកាន់រូបជ្រូក1000ណីឥឡូវចុចលើវាអញ្ចឹងអាជ្រូកនេះគឺថាវាចេះគ្នាពេលខ្ញុំដើរទៅគឺវានឹងកាត់ជាមាសស្អីដែលខ្ញុំជន់នឹងគឺកាត់ជាមាសឡយតែគ្នាអញ្ចឹងមិនបាច់ភ័យរឿងអត់មានមាសទេនិយាយមែននេះអញ្ចឹងខ្ញុំជន់លើគ្រោះគឺគ្រោះនឹងកាត់ជាមាសខ្ញុំជន់លើដីកាត់ដីនឹងកាត់ជាមាសនិយាយទៅអូខេឥឡូវទៅការជីកយកមាស Pleasant ព្រោះអីយើងទៅការមាសដូរមួយពួកជ្រូកអញ្ចឹងណាយើងជីកយកមាសអស់មកអូខេខ្ញុំជីកយកតែ31ដុំបានហើយគ្នាជីកយកទៀតមកអូគ្នាសំខាន់គឺយើងអាចលួចធម្មពលរបស់សត្វមួយនេះសត្វ Blaze នេះយើងអាចលួចធម្មពលវាបានដូចគ្នាឥឡូវយើងទៅស្លាប់វាតោះហើយជាដំបូងយើងយកធម្មពលនេះសិនតោះមកយើងកាប់វាមកគឺមិនដើរងាប់តែម្ដងអញ្ចឹងយើងទទួលបាន Blaze power ឥឡូវចុចលើវាតោះនេះតោះអូអញ្ចឹងវាចុចលើវាទៅគឺមានដុំភ្លើងមួយហោះពេញដាក់ដុំភ្លើងពេញខ្លួនមានន័យថាម៉េចណាអូអញ្ចឹងពេលយើងវាយវាទៅมันវាបាញ់ទេពេលយើងវាយវាទៅវាបាញ់ទេអត់អូខេឡើយទេអញ្ចឹងអូខេជីដំបងយើងដាក់វាចោលទៅគ្នាមើលដាក់វាចោលចឹងមកនេះគឺវានៅស្ងៀមចឹងតោះយើងវាយយើងយកទៅប៉ះវាទៅទេអត់គឺវាបាញ់ទូទៅមកអូខេខ្ញុំយល់ហើយសំខាន់គឺយើងឆេះអត់អស់ឈាមទេនេះយើងឆេះមិនគឺយើងអត់អស់ឈាមដែរអ្នកគ្នាបានគឺអែមមែនតើឥឡូវយើងទៅវាយ Blaze ទាំងអស់គ្នាតោះអូខេចឹងអ្នកនាងស្រាវគឺខ្ញុំមាន power របស់ Iron Golem ខ្ញុំមាន power របស់ Blaze អញ្ចឹងទី1គឺខ្ញុំវាយមួយដៃងាប់តែម្ដងហើយទី2គឺខ្ញុំអត់ចេះឆេះគ្នាទូ Blaze ស្បាញ់មកខ្ញុំមិនគឺខ្ញុំអត់ចេះឆេះដែរគឺខ្លួនខ្ញុំគឺកាប់បានមុតដុតមិនឆេះហ្មងហេមួយដៃងាប់តែម្ដងអូខេឥឡូវបាន10 Blaze ហើយអញ្ចឹងយើងមិនបាច់យកទៅទេយកទៅ10ប៉ុណ្ណឹងបានហើយអូខេឥឡូវតោះយើងទៅការដូរមាសជាមួយមួយពួកជ្រូកនេះគ្នាអូខេឥឡូវទៅការខ្ញុំបោះមាសទៅឲ្យពួកអាជ្រូកនេះដើម្បីវាយក Ender Pearl មកឲ្យខ្ញុំហ្នឹងហើយខ្ញុំបោះវាច្រើនទៅយកអូខេនេះទីផុតបានឲ្យភ្នែកនេះដល់ឃើញភ្នែកអត់អញ្ចឹងខ្ញុំបានចំនួន5អូម្ដង9ឡើង9តែម្ដងអូយើងបាន12ហើយគ្នាអូខេខ្ញុំបាន16គ្នាបាន16ហើយអញ្ចឹងអ្នកនេះប្រហែលមើលវីដេអូហ្នឹងតែមួយផ្លែទេតែខ្ញុំអ្នកចាំនេះចង់ប្រហែលម៉ោងកន្លះម៉ោងជាងនឹងគ្នាអញ្ចឹងអ្នកនេះពេលយើងលោតទៅយើងមិនអស់ឈាមទៅរត់ហើយអ្នកនេះចាំបានថាយើងមានធម្មពលរបស់មន់ណាចុះយើងស្គាល់ចុចលើមន់ហ្នឹងមកពេលយើងធ្លាក់ទៅអត់ឈាមទេចាំមើលតែអត់ទីត្រេមអត់ឈាមទេអញ្ចឹងគ្នា Blaze Rod យើងបានហើយ Ender Pearl យើងបានហើយតោះឥឡូវយើងទៅភពខាងក្រៅវិញអូខេឥឡូវយើងបានដល់ភពខាងក្រៅវិញគ្នាជាដំបូងគឺយើងផលិត Blaze Powder បន្ទាប់មកយើងយក Blaze Powder បូកចូលគ្នាជាមួយនឹង Ender Pearl បន្ទាប់មកយើងទទួលបាន Ender Eye ឥឡូវទៅការគ្រប់ទាំងអស់គ្នាចាំមើលវាទៅខាងណាអូខេអញ្ចឹងគឺវាទៅខាងនោះហេទៅមុខតិចទៀតអូខេនេះត្រឡប់ទៅក្រោយវិញហើយនេះគ្នាថ្មគេនេះថ្ម
ត្រង់ហូទៅសភៅអូខេម្ដងនេះប្រហែលជាមានកន្លែងសភៅនេះយ៉ាអូខេយើងឃើញកន្លែងនេះគ្នាអូឥឡូវបានមកដល់ហើយតោះឥឡូវទៅកាដាក់ភ្នែកបែមអូខេហើយគ្នាអញ្ចឹងគ្នាចាំមើលទាំងអស់គ្នាតើខ្ញុំអាចយកថាមពលរបស់សត្វទាំងអស់នេះទៅវាយជាមួយនឹង Dragon ឈ្នះឬក៏អត់ចាំមើលទាំងអស់គ្នាអូខេឥឡូវទៅការតឡើងសាច់យើងបានច្រើនទេនាងសាច់យើងដាក់ច្រើនមកអូខេអ្នកក្រោយ power របស់គោគឺយើងអាចតឡើងសាច់យើងអត់បងប្អូនទៅការលោតចូលទាំងអស់គ្នាភ្លឹបហើយបែកមួយបែក2បែក3បែក4បែក5បែក6បែក7បែក8បែក9បែក5 10អូខេឥឡូវបាយឲ្យឥឡូវទៅការលោតចូលទៅក្រោប្រហែលតែគ្នាខ្ញុំមើលឈៀមវាអត់ឃើញទេអត់ដឹងទៅឈៀមផងប្រហែលទេគឺប្រហែលមើលតែអត់ដឹងពេលណាវាងាប់ទេអូខេឈ្នះនេះទីបងនេះឈ្នះហើយសំខាន់មិញគឺយើងបាន power dragon នេះ power របស់ dragon ហើយរៀងងាប់ហើយអញ្ចឹងគ្នានេះអ្នកឲ្យមកឃើញហើយគឺ dragon power ហ្នឹងឥឡូវចុចលើវាមើលមានអីកើតឡើងតោះចុចលើវាមើលឈាមខ្ញុំគ្នាមើលឈាមខ្ញុំអញ្ចឹងពេលខ្ញុំបាញ់អីមួយពេលខ្ញុំបាញ់មួយគឺផ្ទុះទៅបងនេះតែអត់ខ្ញុំបាញ់ឲ្យមួយគឺផ្ទុះផ្ទៃទៅបងចឹងគ្នាដល់គ្នាវីដេអូថ្ងៃហ្នឹងគឺថាមានវីដេអូហើយអរគុណគ្នាទៅសម្រាប់ការមើលវីដេអូនេះតាំងពីដើមរហូតដល់ចប់អញ្ចឹងអ្នកខ្ញុំកុំភ្លេចជួយ like លើវីដេអូម្នាក់មួយអញ្ចឹងអ្នកគ្នាជួបខ្ញុំនៅវីដេអូក្រោយហើយវីដេអូក្រោយអ្នកគ្នាជួបខ្ញុំបាយបាយដល់គ្នាអាប៉ែនេះមកវៃខ្ញុំអាប៉ែនេះវៃខ្ញុំទៅនេះមើលបណ្ដាងាប់ទៅអត់បណ្ដាងាប់កុំវៃខ្ញុំ